កាសពីបិណ្ឌមកចេះចេះទម្លាក់ឱកាសសុនសុនសុនហងមេបាល់ចាប់ផ្ដើមកែចេញតែម្ដងមកពីខាងក្រុមម្ចាស់ផ្ទះបាទមន់ខ្នៃមាសថតណាម៉ូស្ពឺដែលបាទការប្រកួតរបស់ខ្លួនមួយរយៈចុងក្រោយហ្នឹងក៏មិនសូវជាបាទសំប្រកបប្រមាណដែរពលគឺបាទទៅតែអាដៃអ្នកចាញ់ទៅលើបាទ AZ បងប្អូនណាបាទ AZ បាទប៉ុន្តែបាទធ្វើអីមិនកើតឱកាសក្រោះចូល1-0បុកគេខ្លាំងណាស់បាទស្ពើលេងបាល់សឹងតែបត់តារាងម្នាក់ឯងទៅហើយក៏ប៉ុន្តែអ្នកដែលដង្ហើយរកបានគ្រាប់បាល់នោះបែរទៅជាបឺនម៉ៅឯនោះវិញទេបាទចុងវគ្គចុងម៉ោងទៅហើយសម្រាប់បាទវគ្គទី1បឺនម៉ៅបំពងសំណាញ់ទី1គ្រាប់ដាក់ទៅលើមន់ខ្នៃមាសដែលជាក្រុមម្ចាស់ផ្ទះទៅវិញទស្សនារូបភាពនៃការលេងនេះមិនចេះលេងខ្លួនឯងបាល់ដាច់អស់លីងបោះបាល់ឲ្យគ្មានដឹងខ្យល់អីទេបោះបាល់នេះអាកដាលទៅនេះបោះមកស្ដាំសិតតែខ្សែការពារគេហើយនេះមកទស្សនាកើកេះនេះល្អណាស់ជួយសង្គ្រោះបាល់ពីរដងទៅហើយអំពីការវាសន្ធាប់របស់ស្ពើហើយឥឡូវនេះក៏ជាអ្នកអាស៊ីសគ្រាប់បាល់ឲ្យមកដល់បាទខ្សែប្រយុទ្ធរបស់ខ្លួននៅក្នុងការរកបានគ្រាប់បាល់ទៅទៀតដឹកបាល់មកម្នាក់ឯងមក free free លើកកោងមកស្អាតដូចផ្កាអញ្ចឹងអ្នកថែមនេះក៏ល្អទៅទៀតបាទឆាវេនឺបាទថាវិននេះមកពីណាពីណីទេបាទមានការរៀបរៀងផងអីផងប៉ុន្តែបិទមិនចិត្តទេដេនសូហក់តែតដែរប៉ុន្តែតែតមិនដល់បាទធ្វើឲ្យបាល់នេះរំលងមកដល់ជើងរបស់បាទថាវិនបាល់លេខពីបិណ្ឌមកទម្លាក់ខ្លីបាទផ្ទះកោងមកល្អមែនទែនអីយ៉ាឱកាសកន្លែងនេះអាចនឹងមានគ្រាប់បាល់ទេលើកចូលមកឱកាសចូលពីរគ្រាប់បាល់ទល់នឹង0បើនម៉ៅបើមិនទុកឲ្យស្ពើដកដង្ហើមបានស្រួលទេវគ្គទី1ដាក់បានមួយគ្រាប់ចូលដល់វគ្គទី2មួយផ្លេតបើនម៉ៅដាក់គ្រាប់បាល់ទី2បាត់ទៅហើយបាត់ទៅលើបាទក្រុមម្ចាស់ផ្ទះបាទថនធនាម៉ូស្ពឺដល់កហើយបងប្អូនហើយដល់កហើយបាទទស្សនាចង្វាក់នៃការបញ្ជូនបាល់នេះមកស្អាតស្អាតយកទៅមែនទែនបាទបាល់នេះស្អាតពេកចឹងហើយបាទការបញ្ជូនបាល់នេះមកអូយបើ VAR ឆេកទៀតបាល់នេះអាចនឹងអបផ្សាយអត់បាទបាទអាចនឹងអបផ្សាយអត់ចប់សពគ្រប់តែមកបងប្អូនហើយអូស្ពើឲ្យស្ពើបាទអូអបផ្សាយបាទរួចខ្លួនដកក្របវិញហើយបាទអបផ្សាយបងណាបាទនេះក៏អបផ្សាយគ្រប់គ្រងជាបន្តសុនហងមានទាញសុនសុនបញ្ជូនមកសុនអត់ទាញសុនផ្ទះកោងអូយមិនតិចទេបងប្អូនហើយបាល់នេះអត់សំណាងសមកពីស្ពើសុនហងមីនដូរចូលផ្លេតមានឱកាសសុទ្ធភ្លាមហើយបាល់នេះមិនគួរណាថាមិនចូលបុកនឹងប្រកូលទីបង្គោលទីបាទប៉ះបង្គោលទីមិនតិចបាទចេញទៅខាងក្រៅបាត់ទៅហើយបាល់យ៉ាងណាពេត្រូលេងតាមគ្រាឱកាសក្រោយកាត់បញ្ជូនចូលមកអូយសុទ្ធល្អម្លេះលបល់យកកេះនេះការពារក៏បានប្រយុទ្ធក៏បានដែរណែសាហាវណាស់បាល់អស់មុំទៅហើយសុទ្ធនេះបើមិនមិនមិនទះចេញចូលឡើយបងប្អូនយើងបាទបើវិខារីអូមិនទះទេគឺបាននេះចូលតែម្ដងបញ្ជូនស្រូខ្លីមកទាញបាយល្អមែនទែនឱកាសពីបិណ្ឌមកចេះចេះទម្លាក់ឱកាសពីរគ្រាប់ទល់នឹង0 easy easy ស្រួលស្រួលពីបិណ្ឌមកលេងដោយមិនបាច់ប្រឹងទប់បន្តិចបន្តិចឆ្មក់ឱកាសបន្តិចបន្តិចភ្លឹបអើយអោស្ពើឲ្យស្ពើមិនដឹងជាត្រូវវិចារនិយាយថាម៉េចទេខ្សែការពារឡើងកាខិះងាប់ហ่ะម៉ែបោះបាល់ស្អាតចំយ៉ាអើយបោះបាល់ស្អាតចំយ៉ាអើយនេះបងប្អូនហើយទាញចកេះម៉ាន់តិចបាទតាវេនឺបញ្ជូនស្រួលមកបាទអ៊ីវ៉ានីសុនបាទអធិស្ឋានមិញបាទក្លុយវត្តជាអ្នកអាស៊ីសមកសម្រាប់ទីនេះគឺមិនដឹងជាហាត់ក្បាច់ចកេះនេះមកពីណាទេបាទអ៊ីវ៉ានីសុនស្រួលស្រួលមិនចាំបាច់ប្រើកម្លាំងខ្លាំងលយណាស់លយណាស់លើកបំផ្លោងទៅខាងលើសិនបាទឱកាសកន្លែងនេះបាទក្រោះចូលអូយ my god នេះបានរឹតតែអស្ចារ្យ ស្មានតែបាល់ចេញទៅខាងក្រៅក៏ប៉ុន្តែបាល់នេះគឺចូលសំណាញ់ទីរបស់បឺនម៉ៅមកវិញពេពេសា Amazing goal បាទគ្រាប់បាល់នេះគឺអស្ចារ្យណាស់ពីពេពេសាអ្នកណាទៅស្មានដឹងថាបាល់នេះចូលទីងាប់អានេះគេហៅថាក្បាច់បោះសន្ទូចប្រឡងភ្នំបងប្អូនហើយបាទទះកោងពីលើមកស្អាតចេះតែម្ដងបាទគេប៉ាគ្មានជួយបានទេខាងសានេះក៏ប៉ះបកគោលទីដែរប៉ុន្តែជាបង្គោលនាំសំណាងបាទប៉ះរបាទីខាងលើឡងចូលទីលែងឡងចេញហើយណែអូប៉ះខាងក្រោមទេ អូយញាក់សាច់បាទឡងឲ្យមកវិញបាទភ្លាមភ្លាមចេមេឌីសុនស្លាយផងឲ្យផងអឺទៅហើយឱកាសបាល់ដាច់មាត់ជាបន្តពីខាងក្រុមបណ្ឌម៉ៅស្រូចោះកាត់ចូលល្អមែនទែនកន្លែងនេះបុកបកគោលទីអូយមកបាល់អស់លេងទៅហើយដល់វគ្គបណ្ឌម៉ៅសយហើយដល់វគ្គបាទបណ្ឌម៉ៅសយវិញអើ ចប់ហើយបាទលេងបាល់អញ្ចឹងមែនបាទសរសើរស្ពើហ្មងលេងបាល់មិនចោលអាទម្លាប់ញាក់ម្នាក់ឯងបាទបាល់លេងបញ្ជូនស្អាតណាស់បងប្អូនបើសិនជាគាត់កັບហើយអាចទម្លាក់មកក្រោយទៅតែល្អទៅទៀតបាទឈរចាំពីខាងក្រោយបាទស្អាតចេះពីអូតារ៉ាបាទអូតារ៉ាក៏ឈរចាំពីខាងក្រោយហើយអូយបាល់នេះក្លុយវើតបាទទាត់កាច់ចកេះគេប៉ាអឺវិខារីអូក្រៀករុញស្រូមកកន្លែងនេះចេមមេឌីសុនឲ្យសុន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  ពេណាល់ទី11ម៉ែត្របាទរុញមកឲ្យបាទខាងក្រុមមន់ខ្នាយមាសជាឱកាសបង្កើតបានយ៉ាងល្អពីសុនចំហនេះគឺ50 50ក៏ប៉ុន្តែយ៉ាងណាសុនក៏រត់ទៅដល់មុនបាទរត់ទៅដល់មុនមុនគេប៉ាគាត់លូកដៃមកធ្វើឲ្យបាទដៃរបស់គេប៉ានឹងគឺមិនបានចាប់បាល់ទេគឺប៉ះទៅលើជើងរបស់សុនយ៉ាងណាកំពុងតែមានការតវ៉ាផងដែរបាទពីសំណាក់លោកបាទអាន់តូនីបាទអ៊ីរ៉ូឡាមកមកចំហតម្រងបាល់នេះបាទ ណចុងម៉ោងហើយនេះល្អណាស់សុនអើយអូយបាននេះដូចជាសុនយកជង្គង់ទៅបុកគេវិញបងប្អូនយើងវាអត់ស្រួលទេណែបាទបាទ5លើកនៃការសុតកន្លងមកខកខានតែមួយលើកទេហើយជំរឿថ្ងៃនេះអាចបំពងសំណាញ់ទីអាចបំពងដៃរបស់គេប៉ាបានឬអត់សុនហឹងមេនសុនហឹងមេនឱកាសពីសុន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 ហឹងមេនចូលសុតស្អាតណាស់មិនឲ្យខកខានទេពីសុនហឹងមេនសុតបំពងសំណាញ់ទីដោយក្របបាល់ពេណាល់ទីយ៉ាងស្អាតទាញចង្កេះដាច់ផឹងតែម្ដងគេថាគេប៉ាល្អគេប៉ាល្អអីនេះប៉ះសុនសុនឲ្យដាច់ចង្កេះខ្ទេចអឺបាទទាញចង្កេះបានល្អមែនទែនបាទពីសុនហឹងមីនបដូរចូលមកក៏ជាកីឡាករនាំសំណាងបាទបាទទៅណាមកនេះបាទស្រូចោះមកឲ្យបើកវ៉លបើកវ៉លបើកវ៉លឱកាសចុងម៉ោងបើកវ៉លបើកវ៉លអត់បញ្ជូនទេទម្លាក់ខ្លីមកខាងក្រៅឱកាសកន្លែងនេះទម្លាក់ខ្លីចែមចែមចែមទាញចែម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 សុតស្ដាមបាទប្លុកបានទុកបែរទម្លាក់ខ្លីបាទលោកអញ្ញាកដាលពីនៃទៅហើយហើយក៏ផ្លុំកញ្ចែបញ្ចប់ការប្រកួតជាផ្លូវការបាទក្រុមទាំងពីរចុងក្រោយគឺបានត្រឹមតែចែកគ្នាម្នាក់មួយពិន្ទុតែប៉ុណ្ណោះបាទសុនជាអ្នករកបានគ្រាប់បាល់តាមស្មាពីក្រោយបាទធ្វើឲ្យបាទស្ពើនឹងអស់3ពិន្ទុនឹងនៅសល់តែបានមួយពិន្ទុមកវិញបាទចំណេញមកវិញបាទ។